ខ្ញុំលែងមានមហាហើយសូមមកទៅឲ្យបានសុខមកកុំបារម្ភណាកូននឹងនៅមើលថែប៉ានិងអ្នកផ្ទះយើងកូននឹងរឹងមាំសូមបីតែមកជាលើកចុងក្រោយក៏មិនបានឃើញមកឈើក៏កូនៗមិនអាចមើលថែបានមកខូចហើយក៏មិនអាចឃើញសូមបីតែសពខ្ញុំក៏មិនអាចចេញទៅបានចេញទៅធ្វើបន់ឲ្យម៉ាក់ក៏មិនបានសូមឲ្យវិញ្ញាណក្ខន្ធម៉ាក់ទៅកាន់សុគតិភពផងចុះនេះជាសំណេះរបស់កញ្ញាវីឌីណេតដែលកំពុងសម្រាប់ព្យាបាលជំងឺកូវីដ-19វិលលោកសួរទាំងស